បាទឈុត MMO យើងបានចេញទៅទៀតហើយអរគុណបងប្រុសខាងច្បារអំពៅគាត់មកយកផ្ទាល់តែម្ដងហើយគាត់ឈុតនេះគាត់ឆ្លាញ់ខេសពណ៌សឲ្យខ្ញុំរៀបខេសពណ៌សជាមួយនឹងដង្ហាលអីសមួយឈុតហ្មងជូនគាត់ហើយដង្ហាលនេះសេរីដង្ហាល RGB ARGB អាចបញ្ជាដូរពណ៌ដូរអីបានបាទគឺស្អាតមែនតើឈុតនេះគឺជាមួយនឹង CPU Xeon E5 2680V4 14 core 28 thread ហើយជាមួយនឹង M2 512G RAM 32G hard disk ធម្មតាមួយតេទៀតហើយជាមួយ power supply 550W បាទគឺយកទៅប្រើហើយនឹង graphic card Gigabyte RX 588G បាទនេះភ្លើងដូរស្រស់ស្អាតណាស់បាទបងប្អូនចង់បានអីអាចតាក់ទងមកបាទអរគុណបាយបាយជួបគ្នានៅវីដេអូ